ផ្លៃទៀតហើយអាញាធ្វើចុះទៅអប់រំក្រោយឃើញគ្រួសារមួយយកខោលីអូគ្រឿងក្នុងហាលសម្ដិលពេញមុខផ្ទះតាមចិញ្ចើមផ្លូវ The best burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិបងប្អូនអ្នកដំណើរប្រជាពលរដ្ឋក្បែរខាងមានអារម្មណ៍ហួចចិត្តបន្ទាប់ពីស្ត្រីម្នាក់យកខោលីអូហាលសម្ដិលពេញមុខផ្ទះចិញ្ចើមផ្លូវហាក់បីដូចជាគ្មានការខ្មាស់អៀនអ្វីបន្តិច អល់អស់អ្នកដំណើរដោយទើបផ្នែកពិបាកមើលពេកអាញាធរសមត្ថកិច្ចចុះទៅអប់រំឲ្យប្រមូលយកទៅទុកកាលពីរសៀលថ្ងៃទី23ខែតុលាឆ្នាំ2024នៅបរិយាភពថ្មីក្បែរផ្សារអ៊ីអនពីភូមិបាយ៉ាបសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញតាមពលរដ្ឋអ្នកធ្វើដំណើរអ្នកក្បែរខាងបន្ទាប់ពីឃើញនៅសុទ្ធតែគ្រឿងក្នុងខោលីអូដោយស្ត្រីម្នាក់ គាត់យកទៅដោតចង្កោមហាលសម្ដិលអាសូតែរបស់ថ្មីទៅលោកម្ចាស់ថ្លៃសុទ្ធតែរបស់ប្រើហើយយកដាក់ពេញមុខផ្ទះចិញ្ចើមផ្លូវធ្វើឲ្យប៉ះពាល់ដល់អារម្មណ៍អ្នកដំណើរអ្នកជិតខាងក្រោយពីម្ចាស់យកគ្រឿងក្នុងហាលពេញមុខផ្ទះបែបនេះប៉ះពាល់ដល់សណ្ដាប់ធ្នាប់សាធារណៈផងរហូតដល់អាជ្ញាធរសមត្ថកិច្ច ចុះទៅធ្វើការអប់រំដល់ម្ចាស់របស់ប្រមូលយកទៅទុកឲ្យផុតពីភ្នែកសាធារណៈ KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជា